សូមស្វាគមន៍ចំពោះការមកកាន់មេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទៅតោងជាមួយនឹងការប្រើប្រាស់ទៅលើ VTool សូមបងប្អូនជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Adobe Illustrator ហើយខ្ញុំសូមអភ័យទោសទុកជាមុនប្រសិនបើការបញ្ជូនរបស់ខ្ញុំឬក៏ការបរិយាយរបស់ខ្ញុំមានភាពខ្វះចន្លោះទៅតោងជាមួយនឹងការប្រើប្រាស់ទៅលើ Tool នីមួយៗហើយដោយអ្វីដែលខ្ញុំបានបញ្ជាក់អញ្ចឹងគឺមេរៀនដែលយើងកំពុងរៀននេះគឺផ្ដោតសំខាន់ទៅលើលក្ខណៈជាមូលដ្ឋានគ្រឹះមានន័យថាពីមេរៀនដំបូងអញ្ចឹងហើយបានខ្ញុំព្យាយាមបញ្យល់របៀបលក្ខណៈសាមញ្ញៗដែលងាយយល់ប្រសិនបើយើងផ្ដោតស៊ីជម្រៅពេកវាធ្វើឲ្យយើងនឹងគឺអាចចាប់បានអញ្ចឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងស្មុគស្មាញហើយយើងនឹងមានអារម្មណ៍ថាយើងចង់បោះបង់វាអញ្ចឹងហើយគឺយើងផ្ដោតសំខាន់តែធ្វើអ្វីមួយដែលសាមញ្ញៗហើយនឹងងាយយល់អញ្ចឹងសម្រាប់មេរៀននេះគឺយើងផ្ដោតទៅតោងជាមួយនឹងការប្រើប្រាស់ទៅលើ VTool សំណួរសួរថាតើអ្វីទៅគឺជា VTool VTool គឺជាឧបករណ៍មួយប្រើដើម្បីធ្វើការពង្រីកឬក៏ពង្រួមទៅលើ stroke នៃ object ឥឡូវឧទាហរណ៍ខ្ញុំបង្កើតជាអង្កត់មួយដែលប្រើប្រាស់ទៅលើ pen tool អញ្ចឹងខ្ញុំ click ទៅលើ pen tool មកហើយខ្ញុំ click មួយរបៀបនេះអញ្ចឹងយើងហៅថា object ក៏បានយើងមាន object ជាអង្កត់ហើយខ្ញុំចុច layer sketch ដើម្បីចេញវាជាទូទៅសម្រាប់ object ទីមួយនេះមួយគឺវាមាន2គឺទីមួយគឺមាន fill ហើយទី2គឺមាន stroke អញ្ចឹង stroke គឺយើងអាចធ្វើការកំណត់ទៅលើទំហំវាតើយើងចង់បានទំហំវាប្រមាណសម្រាប់object ដែលជាអង្កត់នេះគឺវាអត់លក្ខណៈបិទជិតទេអញ្ចឹងគឺខ្ញុំធ្វើការ set ឲ្យពណ៌របស់វាគឺអត់មានយកពាក្យ none ចាំមានន័យថាវាអត់មានទេក៏ប៉ុន្តែសម្រាប់ពណ៌ stroke ខ្ញុំឲ្យវាពណ៌ខ្មៅហើយទំហំរបស់វាយើងប្រើនៅកន្លែងនេះមកយើង click លើវាយើងពលាយកទំហំដែលយើងចង់បាននេះឧទាហរណ៍យកទំហំ5 5 pixel យើង click លើវាមកឃើញគឺវាពង្រីកប៉ុណ្ណឹងយើងចង់បានធំយើងដាក់ធំយើងចង់បានតូចយើងដាក់តូចក៏ប៉ុន្តែសម្រាប់ tool ដែលយើងនឹងរៀននោះគឺតើតូចជាមួយនឹង VTool វាជួយធ្វើការពង្រីកទំហំវាឲ្យធំឬក៏ឲ្យតូចនៃ stroke នឹងចឹងយើង click លើវាមកយើង click លើវាដើម្បីចូលទៅប្រើប្រាស់យើងចូលទៅកន្លែង tool មួយឈ្មោះថា VTool នេះយើង click លើវាមកនេះ VTool socket key របស់វាគឺ shift W យើង click លើវាហើយយើងយកមកដាក់ទៅលើនឹងកត់នឹងនៅពេលណា cursor របស់យើងនេះដូរទៅជាសញ្ញាលេខបូកចឹងយើងគ្រាន់តែ click ទាញមកឃើញគឺវាចាប់យើងទាញបរិយវាបើយើងចង់បានធំឬយើងទាញបរួមវាបើមិនបើយើងចង់បានតូចឃើញអត់អូខេអញ្ចឹងខ្ញុំបរិយកន្លែងនេះមួយទៀតខ្ញុំ click ទាញយើងឃើញគេវាធំខ្ញុំចង់បរួមនៅកន្លែងនេះខ្ញុំ click លើវាមកខ្ញុំទាញវាបរួមវាចូលក្នុងមកគេវាតូចអញ្ចឹងមានន័យថាឲ្យតែយើងមាន object គឺយើងអាចធ្វើការសរេវាមានន័យថាយើងសរេ stroke វាទៅតាមទំហំដែលយើងចង់បានយើងចង់ឲ្យវារីកធំឬក៏រួមតូចដោយប្រើប្រាស់ទៅលើ with tool អូខេនេះគឺខ្ញុំប្រើអង្គរឥឡូវខ្ញុំប្រើទៀតឧទាហរណ៍ខ្ញុំប្រើobject មួយទៀតខ្ញុំបង្កើតជា ellipse មួយមាន ellipse មួយបន្តមកទៀតខ្ញុំចូលទៅប្រើកត្រៃខ្ញុំកាត់ចោលខ្លះហើយខ្ញុំកាត់កន្លែងនេះមួយហើយកន្លែងនេះមួយហើយខ្ញុំចុចទៅលើ select tool ហើយខ្ញុំមូលនេះចេញក្រៅមួយគេខ្ញុំ back វាមកវិញម្ដងទៀតសំទោសគេខ្ញុំមូលវាចេញក្រៅមកខ្ញុំប្រើនេះម្ដងទៀតអញ្ចឹងអានេះបើយើង click លើវាមកយើងឃើញតែទំហំកន្លែង stroke នេះគឺ1 pixel អញ្ចឹងយើងអាចធ្វើការបរិយទំហំដោយប្រើតម្លៃលេខនេះក៏បានឬមួយទៀតគឺយើងអាចធ្វើការកែសម្រួលទំហំ stroke នឹងយើងចង់បានរីកធំឬក៏រួមតូចនឹងដោយប្រើប្រាស់ទៅលើ with tool អញ្ចឹងយើង click ទៅលើ with tool មកហើយយើង move cursor ដាក់នៅលើវាអញ្ចឹងយើងឃើញ cursor របស់យើងនឹងវាដូរទៅជាសញ្ញាលេខបូកហើយមានចំណុចពណ៌សមួយនឹងវារត់តាមយើងវាឲ្យយើង click ទាញដើម្បីកំណត់ទំហំដែលយើងចង់បានទាញចេះមកគឺវាធំអញ្ចឹងគឺវាធំរហូតដល់នេះអញ្ចឹងបើយើងចង់ឲ្យវាយើងចង់បិទវានៅកន្លែងណាមួយយើង click វាមួយមកអូខេដល់ខ្ញុំចង់បិទនៅកន្លែងនេះមួយចុះនេះឲ្យវាធំប៉ុណ្ណឹងទៅហើយខ្ញុំចង់អានេះវារួមតូច click មកទាញវាតូចមកអូខេគឺវារួមតូចអានៅខាងចុងក៏អញ្ចឹងដែរប៉ុន្តែយើងអាចប្រើ control បូកមួយសញ្ញាលេខបូកឲ្យធំងាយស្រួលមើលអូខេខ្ញុំមកដាក់មកខ្ញុំឃើញមាននេះស្នាមនេះមានចុងចុងហ្នឹងគឺដើម្បីសរេវា
យើងចង់បានធំយើងคลิกទាញធំមកឬយើងរួមតូចឬក៏យើងបកកាលចំណុចមួយទៀតនេះคลิกទាញវាអូសបរិជឬក៏រួមទៅតាមរូបរាងដែលយើងចង់បានអញ្ចឹងខ្ញុំគិតថាมันពិបាកទេតើតោងជាមួយនឹងការប្រើប្រាស់ទៅលើ V tool គឺប្រើដើម្បីធ្វើការពង្រីកឬក៏ពង្រួមទៅលើទំហំ stroke របស់ object អញ្ចឹងសូមអរគុណសូមជម្រាបលា